កសសុបិនបបស្រ័យអត្តន័យយុលសុបិនឃើញសັດខ្មុំជាបទណោឬលៀបសកការសុបិនឃើញសັດខ្មុំការបបស្រ័យអាចមានឧបសគ្គខ្លះនៅក្នុងរឿងដែលអ្នកកំពុងធ្វើប៉ុន្តែអវយវ័យនឹងដំណើរការល្អហើយអាចទៅបានរឿងជាទីគបចិត្តនៅក្នុងបញ្ហានៃភារកិច្ចកាងារនោះ សុបិនឃើញវងខ្មុំបញ្ជាក់ថាប្រហែលជាអ្វីនឹងធ្វើឲ្យអ្នកមានបញ្ហាឬសមាជិកគ្រួសារយើងអាចបង្កទំនាស់រហូតធ្វើឲ្យអ្នកឈឺចាប់ក៏មានសុបិនឃើញទឹកខ្មុំមានន័យថាប្រសិនបើនៅក្នុងសុបិនអ្នកបានញ៉ាំឬផឹកទឹកខ្មុំជីវិតអ្នកកំពុងធ្វើរឿងមួយគៀកនិងចុកចៃឬទទួលបានសម្ណាងពីរឿងកំពុងធ្វើ សុបិនឃើញស្ដេចខ្មុំបញ្ជាក់ថាប្រសិនបើនៅអំឡុងពេលនេះអ្នកកំពុងមានបញ្ហារឿងទាំងនោះនឹងឆ្លងកាត់បានយ៉ាងល្អមនុស្សដែលមានបញ្ហាសុខភាពនិងមានរោគសញ្ញាប្រសារជាងមុនសុបិនឃើញថាត្រូវខ្មុំតិចមានន័យថាអ្នកអាចមានបញ្ហាជាមួយមិត្តភក្តិឬជាមួយមិត្តរួមការងារព្រោះអ្នកប្រហែលជាត្រូវមនុស្សដែលខ្លួនទុកចិត្តបំផុតក៏បាត់តំណក់ចិត្ត សុបិនថាត្រូវខ្មុំមួយវងតិចបកស្រាយថាបើសិនយើងកំពុងធ្វើរឿងអអ្វីមួយវាប្រហែលជាមិនដំណើរការដោយរលូនទេព្រោះថានឹងមានគូប្រជែងដែលយើងនឹកស្មានមិនដល់ថានឹងចូលមកជាជីយើងដូច្នេះត្រូវខំប្រឹងនិងព្យាយាមបន្តិចហើយការព្យាយាមនឹងបានសម្រេចអ្នកនឹងឆ្លងកាត់បានយ៉ាងល្អសុបិនចង់សម្រាប់ខ្មុំមានន័យថានៅអំឡុងពេលនេះ អ្នកនឹងត្រូវខោចខាតដែលអាចជាកម្មសិទ្ធិបន្តខ្លួនឬអ្វីមួយដែលអ្នកស្រឡាញ់បំផត់ត្រូវបាត់បង់ហើយវាអាចនឹងកាត់ឡើងវាគឺជាការបាត់បង់ដ៏ធំសុបិនឃើញសម្បុកខ្មុំនៅក្នុងផ្ទះបានន័យថាអ្វីដែលអ្នកកំពុងធ្វើគឺជាបញ្ហានៃការប្រគល់ប្រជែងរួចទៅហើយតែអ្នកនឹងត្រូវបានលៀបចិត្តតាមរយៈការប្រគល់ឈ្នះសុបិនឃើញសត្វខ្មោចមួយបានហោះចូលក្នុងផ្ទះ អតិន័យថានៅអំឡុងពេលនេះអ្នកត្រូវប្រយ័ត្នចំពោះខ្លួនឯងអាចមាននរណាម្នាក់ពងធ្វើឲ្យអ្នកអាម៉ាស់មុខនិងចង់ប្រឆាំងយើងវិញបែបស្ងាត់ស្ងាត់សុបិនឃើញខ្មុំហើយចុង្វិញសម្បុករបស់វាបានន័យថានៅអំឡុងពេលនេះអាជីវកម្មឬការងារដែលអ្នកកំពុងធ្វើនឹងទទួលបានមេត្តាល្អៗមកវិញពីអតិថិជនចំណ័យប្រចាំនិចនិងហោចោមកាន់តែច្រើនសម្រាប់អ្នក សពបានឃើញខ្មុំធ្វើសម្បុកនៅលើដ ாம் ឈើបាននិយាយថាស umnang ល្អកំពុងរត់ចូលមកក្រោកនេះហើយឬទៅទូបានសម្ណាងធំពីនរណាម្នាក់